សួស្តីទាំងអស់គ្នាម្ដងទៀតវីដេអូនេះចង់ណែនាំប្រាប់គ្នាយើងបន្តិចតកតងទៅនឹងគ្នាយើងដែលចង់រកការងារហើយប្រហែលខ្ញុំនិយាយជាទូទៅតែម្ដងគ្រប់កន្លែងតែហ្មងណាដោយសារតែខ្ញុំបានស្គាល់ក្រុមហ៊ុនមួយចាត់ទុកថាស្គាល់ប្រហែលហើយខ្ញុំសុំការអនុញ្ញាតពីគេហើយមុននឹងធ្វើវីដេអូនេះតាមពិតជួយផ្សព្វផ្សាយឲ្យគេហើយត្រូវសុំការអនុញ្ញាតទេវាប្រហែលអញ្ចឹងដែរណាហេតុដែលបានខ្ញុំសុំការអនុញ្ញាតពីគេហើយហេតុដែលបានខ្ញុំធ្វើវីដេអូនេះបើទោះបីជាជួយផ្សព្វផ្សាយឲ្យគេក៏ដោយដោយសារតែវីដេអូមុនគេក្រោយគេនេះគឺខ្ញុំធ្វើតាក់ទងទៅនឹងមិត្តភក្តិខ្ញុំគាត់ឲ្យខ្ញុំជួយរកការជួយរកបុគ្គលិកឲ្យគាត់ណាហើយខ្ញុំអានផុសក្នុង channel ទៅហើយពួកយើងគ្នាយើងច្រើនមែនទែន comment សួរនាំរឿងការងារហ្នឹងផុសតាប្រហែលម៉ោង50-60អ្នកសួររឿងហ្នឹងណាដល់ពេលខ្ញុំគិតថាបើទោះបីជាគាត់ត្រូវការច្រើនប៉ុណ្ណាក៏នៅតែមិនគ្រប់គ្រាន់ដោយសារគាត់ជាក្រុមហ៊ុនមួយអញ្ចឹងគាត់ជាអ្នកគាត់ជាម្នាក់ HR ក្នុងហ្នឹងឯងអញ្ចឹងណាប៉ុន្តែដល់ពេលនេះវីដេអូនេះគឺខ្ញុំធ្វើសម្រាប់ក្រុមហ៊ុនផ្សេងមួយទៀតដែលគាត់មានជាសេវាកម្មហ្នឹងតែម្ដងគឺគាត់ជួយរកការងារឲ្យអ្នកដែលត្រូវការការងារធ្វើណាហើយខ្ញុំបានសុំការអនុញ្ញាតពីគាត់រួចហើយមុននឹងធ្វើវីដេអូនេះព្រោះខ្លាចជួបការបើសិនជាយើងអត់បានសុំទៅស្រាប់តែឃើញក្នុង YouTube អីទៅប៉ះពាល់គេអីចឹងណាអញ្ចឹងខ្ញុំបានសុំការអនុញ្ញាតពីគាត់ខ្ញុំសុំឲ្យគាត់បញ្យល់តទៅនឹងក្រុមហ៊ុនគាត់អីហើយអញ្ចឹងខ្ញុំធ្វើការបកស្រាយប្រាប់ពួកយើងបន្តិចហើយបើសិនជាពួកយើងចាប់អារម្មណ៍អីពួកយើងអាចតំណងទៅគាត់បានពីព្រោះគាត់គឺជាក្រុមហ៊ុនដែលទទួលសេវាកម្មនឹងតែម្ដងគាត់កាន់ផ្នែកសេវាកម្មរកការងារឲ្យពួកយើងតែម្ដងអញ្ចឹងបើទោះបីជាពួកយើងចង់ធ្វើការនៅកន្លែងណាក៏យើងអាចតាក់ទងគាត់បានដែរណាអឹមចាំបន្តិចមូលហេតុដែលធ្វើដល់ខ្ញុំបញ្ជាក់មុនអញ្ចឹងដោយសារតែខ្ញុំផុសវីដេអូមុនហ្នឹងទៅព្រោះវីដេអូមុនហ្នឹងគាត់មិត្តភក្តិគាត់ត្រូវការហើយដល់ពេលអញ្ចឹងគ្នាគាត់ត្រូវការច្រើនដែរហើយទៅពិបាកដល់ពេលគ្នាយើងច្រើនអ្នកមកសួរនាំអញ្ចឹងខ្ញុំដូចចង់ពិបាកដែរណាអញ្ចឹងឥឡូវខ្ញុំបញ្ជាក់ប្រាប់ពួកយើងថាក្រុមហ៊ុនគាត់ឈ្មោះអីអឹមហើយគាត់ទទួលសេវាកម្មអីខ្លះចាំបន្តិចបងហ៊ុនដល់ខ្ញុំចង់និយាយអីចេះហ្នឹងហើយក្រុមហ៊ុនគាត់ឈ្មោះជីងយីងណាផ្ដល់សេវាកម្មផ្នែកណែនាំការងារឲ្យគេហើយគ្រប់មានគ្រប់តំណែងគ្រប់អីទាំងអស់គ្រប់មុខតំណែងទាំងអស់តាំងពីចាប់ពីអនាម័យឡើងទៅរហូតណាអញ្ចឹងបើសិនជាពួកយើងតំណាក់តំណងចង់មានចំណាប់អារម្មណ៍អីអាចតាក់ទងទៅគាត់បានហើយលេខទូរស័ព្ទរបស់គាត់ក៏មានដែរខ្ញុំដាក់នៅខាងលើខាងនេះដែរពួកយើងមើលទៅក្នុងវីដេអូហ្នឹងហើយខ្ញុំអាចហៅបន្តគឺ0965141422233ណាហើយម្ដងទៀតណា0965141422233ហើយ WeChat របស់គាត់ខ្ញុំដាក់នៅនេះដែរ Facebook របស់គាត់គឺ HRJY ហើយលេខទូរស័ព្ទចិនអីហ្នឹងអាហ្នឹងមើលតាមហ្នឹងហើយមួយទៀតនៅពេលដែលពួកយើងឃើញអញ្ចឹងហើយពួកយើងអាចតាក់ទងគាត់បានណាគ្រប់ទាំងអស់ពួកយើងផ្នែកអីក៏ដោយឲ្យតែពួកយើងចង់ធ្វើតាក់ទងគាត់បានហើយគាត់បានបញ្ជាក់ប្រាប់ខ្ញុំបន្តិចទៀតគឺត្រង់ថាក្នុងករណីដែលពួកយើងចេះចិនវាមានកម្រិតបើសិនជាពួកយើងចេះល្មមចេះបន្តិចអភិខែបន្តិចទៅតាមហ្នឹងហើយលើគាត់ថាការងារកន្លែងគាត់គឺមិនក្រោមពី250ដុល្លារទេណាមិនក្រោមពី250ដុល្លារឡើងទៅណាហើយបើសិនជាពួកយើងចូលដល់អ្នកបកប្រែអីអាចក្បែរ1000អីចឹងឬក៏លើសហ្នឹងតាមតំណែងជាក់ស្ដែងណាហ្នឹងពួកយើងហ្នឹងឲ្យពួកយើងតំណងទៅគាត់ទៅហើយមួយទៀតដោយសារខ្ញុំវីដេអូមុនខ្ញុំប្រាប់ថាខ្ញុំដាក់ link នៅ description ខាងក្រោមខ្ញុំប្រាប់ថាអញ្ចឹងថាខ្ញុំដាក់ link វីដេអូខ្ញុំដាក់ link Facebook នៅក្នុង description ខាងក្រោមប៉ុន្តែគ្នាយើងខ្លះគាត់អត់ទាន់យល់តើអា description ហ្នឹងយ៉ាងម៉េចឥឡូវខ្ញុំបញ្យល់ប្រាប់ពួកយើងមួយទៀតថាតើ description យ៉ាងម៉េចណាតើឥឡូវយើងចូលក្នុង YouTube អូខេចូលក្នុង YouTube សិនចាំតិចអ៊ីនធឺណិតអត់សូវដែរហ្នឹងហើយដោយសារតែ channel របស់ខ្ញុំពួកយើងដឹងហីនឿនសុភ័ក្រណាអញ្ចឹងខ្ញុំសុំវាយឈ្មោះ channel NOAUN អូខេ clear SOP នឿនសុភ័ក្រណាហើយបន្តមកទៀតខ្ញុំយកអាវីដេអូក្រោយគេដែលខ្ញុំបានបញ្ជាក់ហ្នឹងពួកយើងចូល channel ខ្ញុំវិញអូខេនេះគឺវីដេអូក្រោយគេដែលខ្ញុំបញ្ជាក់ប្រាប់ពួកយើងថាមាន link នៅ description ខាងក្រោមប៉ុន្តែពួកយើងអត់ទាន់យល់ឥឡូវខ្ញុំបញ្ជាក់ថាពួកយើងចុចនៅលើហ្នឹងមកអូខេបន្តមកទៀតនេះអាកន្លែងឱកាសការងារសម្រាប់អ្នកដែលចេះចិនល្មមហ្នឹងវាមានសញ្ញាព្រួញអូសមកក្រោមពួកយើងចុចអាសញ្ញាព្រួញអូសមកក្រោមមកបានគេហៅ description ខាងក្រោមឃើញអត់ពួកយើងគឺគេដាក់ link ឯងខ្ញុំដាក់ថាម៉េចហ្នឹងហើយខ្ញុំទុក link Facebook របស់គាត់នៅខាងក្រោមអញ្ចឹង
នៅពេលដែលពួកយើងឃើញ link ហ្នឹងពួកយើងចុចលើហ្នឹងទៅវានឹង load ទៅ Facebook ហើយអញ្ចឹងដូចគ្នាសម្រាប់Facebook របស់ក្រុមហ៊ុនមិញខ្ញុំនឹងទុក link នៅខាងក្រោមដូចគ្នាពួកយើងចូលទៅវីដេអូហ្នឹងពួកយើងកំពុងមើលហ្នឹងពួកយើងចុចអាកន្លែងសញ្ញាព្រួញមួយទៅហើយអូសមកក្រោមមកពួកយើងនឹងឃើញ link Facebook របស់គាត់នៅខាងហ្នឹងណាហើយឬក៏ពួកយើងអាចចូលទៅ Facebook តែម្ដងក៏បានខ្ញុំបញ្ជាក់ប្រាប់ពួកយើងហ្នឹងហើយយើងចូលទៅ Facebook ទៅដោយសារខ្ញុំបញ្ជាក់ហើយថា Facebook របស់គាត់ឈ្មោះឈ្មោះគេមិញ HR JY ណាអញ្ចឹងពួកយើង HR JY ប្រហែលជាលើគេហ្នឹងហើយចុចមើលទៅអូខេអញ្ចឹង profile របស់គាត់បច្ចុប្បន្នខ្ញុំនិយាយបច្ចុប្បន្ននៅពេលដែលពួកយើងមើលឥឡូវគឺ profile របស់គាត់បែបហ្នឹងឯងគឺមានទង់ជាតិកម្ពុជាមួយទង់ជាតិខ្មែរមួយហើយចុចលើហ្នឹងទៅហើយយើងឆាតទៅគាត់ទៅណាយើងមានគាត់មានដាក់ឈ្មោះដាក់អីនៅហ្នឹងហើយឆាតទៅគាត់ទៅហើយមើលទៅតាមហ្នឹងណាប៉ុណ្ណឹងឯងអញ្ចឹងហើយបើឆ្ងល់ហើយកុំសួរខ្ញុំអត់ដឹងទេព្រោះយើងខ្ញុំអត់ដឹងទេដោយសារខ្ញុំអត់បានទទួលគាត់ត្រូវហ្នឹងគាត់ថាជួយផ្សព្វផ្សាយឲ្យសម្រាប់គ្នាយើងណាដែលចង់បានការងារប្របាក់នៅប៉ោយប៉ែតក៏ដោយនៅណាក៏ដោយគាត់និយាយថាមកគប់កន្លែងដោយសារតែគាត់មានតំណែងជាមួយថាកាយចិននៅទូទាំងប្រទេសជាក្នុងការដែលគេត្រូវការអីគេអាចតំណែងមកគាត់ក៏តំណែងមកយើងបន្តអីអញ្ចឹងណាអញ្ចឹងពួកយើងអាចតំណែងទៅគាត់ទៅហើយកុំខ្លាចបើសិនជាក្នុងករណីដែរឥឡូវពួកយើងឧទាហរណ៍ថាបើសិនពួកយើងមិនទាន់ចង់រកទេយើង add friend ឲ្យហើយទៅថ្ងៃណាយើងរកយើងចំណាំមកគាត់ទៅយើងចំណាំ Facebook គាត់ទៅដល់ពេលយើងចង់រកយើងជជែកជាមួយគាត់តិចតួចអញ្ចឹងណាហើយដូចខ្ញុំបញ្ជាក់ពីវីដេអូមុនថាពួកយើងត្រូវត្រៀម CV សម្រាប់ខ្លួនឯងបើទោះបីជាយើងចង់ឬមិនចង់ក៏គួរតែត្រៀម CV សម្រាប់ខ្លួនឯងដែរយើងត្រៀមមកហើយតើអូហើយមួយទៀតសេវាកម្មរបស់គាត់គឺមិនគិតថ្លៃទេណាគឺ free តែម្ដងគឺគាត់មិនគិតកម្រៃជើងសាយទេយើងឲ្យតែត្រូវឲ្យតែបានទៅគឺអូខេហើយមិនចាំបាច់ភ័យព្រួយបារម្ភរឿងថាបង់លុយបង់កាអីទៀតណាអូខេអញ្ចឹងប៉ុណ្ណឹងឯងសម្រាប់វីដេអូហ្នឹងហើយសង្ឃឹមថាពួកយើងនឹងសម្រាប់អ្នកដែលកំពុងតែរកការងារនឹងអាចរកការងារបានឆាប់ឆាប់ហើយសម្រាប់អ្នកដែលចង់ផ្លាស់ប្ដូរអីនឹងយើងអាចទទួលបានការងារដែលយើងពេញចិត្តរៀងខ្លួនណាអញ្ចឹងសូមបញ្ចប់មេរៀនសូមបញ្ចប់វីដេអូនេះប៉ុណ្ណឹងចុះហើយយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបើសិនជាមានឱកាសណាអរគុណ